តើអ្វីទៅគឺជាពិធីចូលម្លប់ពិធីចូលម្លប់គឺជាពិធីឆ្លងវ័យរបស់ក្មេងស្រីពេញវ័យឬក៏វ័យគ្រប់ការឲ្យឆ្លងកាត់ការរស់នៅក្នុងបន្ទប់ឬក្នុងផ្ទះដែលជាម្លប់និងជានិមិត្តរូបនៃផ្ទៃម្ដាយដើម្បីបន្លំខ្លួនឬបន្ទុំខ្លួនក្នុងផ្ទៃរងចាំកើតពីផ្ទៃម្ដាយមកវិញនៅថ្ងៃចេញម្លប់ ឯការកើតនេះមិនមែនជាទិរុះទេគឺคล้ายទៅជាមនុស្សពេញវ័យថ្មីមួយទៀតដែលអាចរៀបការជាមួយនឹងប្តីបាននេះជាការលើកឡើងរបស់លោកស៊ុនច័ន្ទដឹកសាស្ត្រាចារ្យនៅមហាវិទ្យាល័យបុរាណវិទ្យានៃសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈលោកសាស្ត្រាចារ្យបានឲ្យដឹងទៀតថាក្នុងដំណើរជីវិតរបស់មនុស្សម្នាក់ៗតាំងពីកើតរហូតដល់ស្លាប់ត្រូវឆ្លងកាត់ពិធីប្រហែលជា7ពិធីដែលមនុស្សយើងម្នាក់ៗត្រូវឆ្លងកាត់ពិធីទាំងនោះមានដូ
ដែលបានបន្តពីមួយជំនាន់ទៅមួយជំនាន់ Look, Satra Jason Jandup, that band the doll, Bossom Pier Doll with Soup, Kachuk Munung, Periopiti, Joe Mulup, Constrade, the Bokru Sam Mui, Kanong written Nip Nom Penka, Pit Mait Maini, the band look on time, Dita, Kanong Om Long Pay, the Nekanong Mulup, the whole dot Nai Jay Mulup Nu, Kupriop Bando Jim on Kulkas, but the young Aini Jay Banta, Kanong Mui and Lursen Ruka Mane Ai, Pro what? រឿងរ៉ាវដែលតាក់ទងទៅនឹងពិធីនេះមិនមានឯកសារណាដែលបង្ហាញថាពិធីនេះកើតឡើងពេលណាឬមានរឿងអ្វីតាក់ទងទៅនឹងពិធីនេះទេយោងតាមឯកសាររបស់លោកសាស្ត្រាចារ្យស៊ុនច័ន្ទដឹបបានរៀបរាប់អំពីរណ្ដាប់កិច្ចពិធីចូលមកលុបនិងត្រណមនៅក្នុងមកលុបបានបង្ហាញថាគ្រឿងរណ្ដាប់សែនចាស់ទុំជីដូនជីតាក្នុង កិច្ចចូលមកលុបមានបាយបីពូតកូនចានសម្លពីរចានបង្អែមមួយសែនថាបានឲ្យប្រាំចានផ្លែឈើគ្រប់មុខចិត្តដាក់ក្នុងចានស្រាឬស្រាសព្រៀបនឹងភេសជ្ជៈមួយមុខ12កំប៉ុងសម្ពុតហាប់រងមួយគូដាក់ស្លាមលូកំបោរថ្នាំចប់ ព្រមឬសម្ពុតមួយផ្ទាំងនឹងខ្នើយមួយគូក្រាបសំពះចងដៃផ្ទិលទឹកមុនឬសម្បួសម្រាប់ប្រោះព្រំអំបោះចងដៃឬអំបោះសជ្រលក់នឹងរមៀតទៀនក្រមួន សម្រាប់រដាប់សម្រាប់កូនចូលក្នុងមលុបថ្វាយបង្គំរាល់ថ្ងៃព្រឹកល្ងាចមានដូចជាចិញ្ចៀនមាសមួយវងសម្រាប់ចងនៅនឹងត្រល់ស្រូវមួយកញ្ជើមានស្លាធัวមួយគូត្រល់ច្រកអង្ករឲ្យពេញបិទចិត្តធូបមួយដុំនិងទៀនមួយគីឡូក្រាមសម្រាប់ដុតពេលសូត្រធัวការត្រណមនៅក្នុងមលុប ពីរកិច្ចត្រូវធ្វើដុតធូបបីសរសៃនិងទៀនមួយដើមនៅលើកញ្ជើស្រូវពេលថ្វាយបង្គំសូត្រធัวភាវនាព្រះអ្នកមោតាសៈ៣ចប់បើមានអ្នកណាមានអ្នកបង្រៀនអាចសូត្រដល់សិល៥ឬដល់សិល៨កាន់តែប្រសើរការរៀបរាប់ញាក់ពីដំណេកនិងរសៀលល្ងាចមុនចូលគេងចន្លោះម៉ោង៥ល្ងាចដល់ម៉ោង៧យប់ ពេលចាប់សូត្រធัวពន្លត់ទៀនបានស្លៀកពាក់ឲ្យបានចិត្តអាវដៃវែងខោឬសំពត់វែងនៅក្នុងបន្ទប់មិនឲ្យត្រូវពន្លឺចេញក្រៅបន្ទប់បានលូត្រាណាទ្វារផ្ទះបិទចិត្តឆាប់ចូលសម្រាកនិងមិនឲ្យមើលរឿងតាមទូរទស្សន៍ទូរស័ព្ទឬ Facebook ណាដែលមានភាពអន្តរដងសិចស៊ីឬអាហាភៀឡើយអាហា
a ha buh kmien chit sai loj ban trom tae thngai trong mong 12 bai cha ban lai preng cha ba kimi khmae so se thom so sum to ba mi ku mi khmae so sai thom chi muay ning ban lai chieh vieng pra tak trai sieng ambal skor tak tau hu pra ban lungo bok ambal swai tom ao lak chei tom tra sa Hope ban, bao ban lai away got ban. I snout to look ning umbulls young rooted tau hu hope ban. I had a yard bot date down, cho on koi, no. Out ban some room, rint nom cloon, and load hot root. Root were away, bring up light, they knob on top of the buck loon. Nijay's day, man, I'll loot the crab there, man, I'll come in pro crab there, coin, pantai. Bump on pro bunk out, ning a book, I'd coin ban. ការថែទាំខ្លួនរមៀតឬពន្លៃបុកឬកិនឲ្យម៉ត់លាយនឹងទឹកឃ្មុំបន្តិចរួចលាយលាបខ្លួនប្រហែល 20 នាទីសម្រាប់អ្នកមកសួរសុខទុក្ខឬបងប្អូនមិត្តភក្តិស្រីស្រីអាចមកជាធម្មតាប៉ុន្តែហាមអ្នកពោះធំនិងអ្នកមានរដូវ